សូមគ្រប់ជំរាបសួរប្រិមិត្តជាទីមេត្រីនាយជើមតឹងរឹតចំណងស្នេហ៍ជាមួយសង្សារទី3មិនឲ្យរបូតទៀតតារាចម្រៀងសាន់ដេលោកសុកមេសាហៅនាយជើមបានបង្ហាញភាពផ្អែមល្ហែមជាមួយកំពូលស្នេហ៍កញ្ញាហ្វាហ្វាកាន់តែខ្លាំងជាងមុននៅរដូវកូវីដ19មិនទាន់ស្ងាត់ដែលនាយជើមមិនសូវរវល់ការច្រៀងសម្ដែងតាមបណ្ដាខេត្តដោយមុននោះទេនាយជើមបានបណ្ដាលសង្សារថ្មីទៅសួរសុខទុក្ខមិត្តសម្លាញ់នាយក្ដីតែប្រពន្ធសម្រាកូនកាលពីពេលថ្មីថ្មីនេះប៉ុន្តែនាយមិនទាន់រៀបគម្រោងយកកូនជាមួយបណ្ដូលចិត្តឡើយចំណែកសង្សារនាយជើមវិញនាងកាន់តែមានទំនុកចិត្តថែមទៀតទៅលើម្ចាស់បត់បងចូលចិត្តស៊ីកណ្ដុលរូបនេះក្រោយពីត្រូវបានលោកជើមលើកនាងបន្ថែមមួយក្រឺទៀតតាមរយៈការថត MV រួមគ្នាបាត់មុនបងមានប្រពន្ធអូននៅឯណាបាត់ទោះបីជានេះបាត់នេះអត្តន័យមានការរិះគន់ច្រើនជាងគមត្រក្តីគួរបញ្ជាក់ថានាងជើមបានបង្កាត់ភ្លើងស្នេហាជាមួយកញ្ញាហ្វាហ្វានៅពេលដែលស្រីស្អាតរូបនេះថត MV បាត់ដំបូងរបស់នាយសុំតោសបិចសុំតោសសិភៅដែលធ្វើឲ្យកញ្ញាហ្វាហ្វាមិនអាចដកចិត្តពីនាយបានឡើយប៉ុន្តែនាយជើមថាគ្មានគម្រោងរៀបការជាមួយកញ្ញាហ្វាហ្វាឆាប់ឆាប់ទេហើយនាយជើមក៏បន្តទៀតថាប្តីប្រពន្ធខ្លះគង់មានរឿងបែកគ្នាចុះទំរាំនាយនិងកញ្ញាហ្វាហ្វាគ្រាន់តែជាសង្សារនឹងគ្នាមិនដឹងថាមានរឿងអ្វីកើតឡើងនៅពេលខាងមុខនោះទេចំណែកកញ្ញាហ្វាហ្វាវិញធ្លាប់វិចារថាអំឡុងពេលដែលនាងនិងនាយជើមស្រឡាញ់គ្នាដំបូងម្ដាយនាងនៅឯស្រុកកំណើតមានការបារម្ភច្រើនខ្លាចមានបញ្ហាតែនាងថាពេលនេះនាងនិងនាយជើមរស់នៅផ្ទះផ្សេងគ្នាមិនមែនរស់នៅជាមួយគ្នាឡើយគេក៏សម្គាល់ឃើញថានាយជើមកាន់តែបង្ហាញភាពផ្អែមល្ហែមជាមួយសង្សារទី3កញ្ញាហ្វាហ្វានេះក្រោយពីនាយផ្លត់ស្ងៀតរបូតសង្សារស្រីស្អាតអស់ម្ដងដល់ទៅ2នាក់នោះគឺតារាសាច់សខ្ចីកញ្ញាពុតស្រីខួចនិងកញ្ញាអ៊ីមីលីហៅអូនម៉ៃម៉ៃតែពេលនេះពួកគេសុទ្ធតែមានសង្សារថ្មីរៀងរៀងខ្លួនហេតុនេះហើយនាយមិនអាចធ្វេសប្រហែសម្ដងទៀតឲ្យស្រីស្នេហ៍ធ្លាក់ក្នុងដៃប្រុសផ្សេងបានឡើយបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាចម្រៀងនាយជើមដែលមានភាពផ្អែមល្ហែមកាន់តែខ្លាំងជាមួយនឹងកញ្ញាហ្វាហ្វាដែលជាសង្សារទី3របស់ខ្លួនបាទសូមអរគុណប្រិមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា